ខ្ញុំបាទសូមគោរពជម្រាបសួរបាទលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តដែលតាមដានព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានសម្រាប់ពេលនេះខ្ញុំបាទសូមលើកយកអត្ថបទមួយបាទដែលមានចំណងជើងថាបាទកិលិកាធិការអង្គការអន្តរជាតិបាទហ្វ្រង់កូហ្វូនីបាទបានធ្វើទស្សនកិច្ចផ្លូវការមកកាន់រមណីយដ្ឋានអង្គរដែលក្នុងនោះលោកស្រីលូវីសម៉ូស៊ីគីរ៉ាបូបាទបានទៅទស្សនាប្រាសាទបាយ័ននិងបញ្ចប់បា
ះបាទអ្នកឧទ្ទេសសម្រាប់ប្រតិភូអគ្គលេខាធិការ Francophone បាទលោកអឹមសុខរទ្ធីបាទក៏បានបញ្ជាក់ឲ្យដឹងផងដែរថាបាទក្រោយពីបញ្ចប់ទស្សនកិច្ចនៅពេលនោះបាទលោកជំទាវលូវីសបាទម៉ូស៊ីគីរ៉ាបូក៏បានចាប់អារម្មណ៍ទៅលើវិសាលភាពដ៏ធំធេងរបស់ក្រុងអង្គរនាសម័យបុរាណដែលលាតសន្ធឹងលើផ្ទៃដីប្រមាណ 6,000 បាទគីឡូម៉ែត្រក្រឡានិងចម្ងល់មួយចំនួនទៀតពាក់ព័ន្ធទៅនឹងសំណង់ប្រាសាទបច្ចេកទេសសាងសង់ថ្មនិងមធ្យោបាយដឹកជញ្ជូនមកសាងសង់ទីដើមនោះបាទនៅក្នុងទស្សនកិច្ចនៅប្រាសាទអង្គរលោកស្រីលូវីសក៏បានបាទចូលមើលបាការដ្ឋានជួសជុលស្ពានហាលខាងលិចបាទដែលកំពុងតែជួសជុលនឹងបានដឹងពីបច្ចេកទេសជួសជុលក៏ដូចជាប្រវត្តិជួសជុលកន្លងមកតាំងពីសម័យកាលក៏ដូចជាអធិស្ស្រ័យតាំងពីអតីតកាលក៏ដូចជាការជួសជុលនៅសម័យបារាំងគួរបញ្ជាក់ផងដែរថាទស្សនកិច្ចជាផ្លូវការរបស់លោកស្រីបាទអគ្គលេខាធិការអង្គការអន្តរជាតិបាទ Francophone បាទប្រព្រឹត្តទៅនៅក្នុងចំពេលដំណើរគ្នាទៅនឹងមហាសន្និបាតអភិបាលក្រុងនិយាយភាសាបារាំងបាទនៅរាជធានីភ្នំពេញបាទព្រឹត្តិការណ៍ដែលសំខាន់មួយដែលកើតនៅកម្ពុជានោះគឺកម្ពុជាគឺជាម្ចាស់ផ្ទះតែម្ដងបាទទស្សនកិច្ចនៅពេល4ថ្ងៃនៅកម្ពុជាលោកស្រីក៏បានចូលថ្វាយបង្គំគាល់ដល់ព្រះករុណាព្រះបាទសម្ដេចបាទព្រះបរមនាថនរោត្តមសីហមុនីបាទព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបាទជួបសម្ដែងការគួសមចំពោះសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងពិភាក្សាការងារជាមួយឧបនាយករដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបាទលោកប្រាក់សុខុននិងថ្នាក់ដឹកនាំជាន់ខ្ពស់មួយចំនួនទៀតបាទព័ត៌មានដែលរៀបរាប់អំពីបាទដំណើរទស្សនកិច្ចមកកម្ពុជារបស់អគ្គលេខាធិការអង្គការអន្តរជាតិបាទ Francophone ដែលខ្ញុំបាទបានជម្រាបជូនអំបញ្ញមិញសូមបញ្ចប់តែត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានយកចិត្តទុកដាក់ទស្សនាតាំងពីដើមរហូតដល់ចប់របស់ប្រិមិត្តនិងខ្ញុំបាទក៏សូមអរគុណខន្តីភ័យទោសបាទរាល់កំហុសឆ្គងរបស់ខ្ញុំបាទដែលកើតមានដោយអចេតនាកន្លែងណាមួយបាទសូមប្រិមិត្តបាទចូលរួមជាមតិបាល់ខ្ញុំបាទទទួលយកដោយក្តីរីករាយបាទកុំភ្លេចចុច Subscribe Like បាទដើម្បីទទួលបានព័ត៌មានបន្ថែមថ្មីៗជាខ្ញុំបាទជារៀងរាល់ថ្ងៃសូមអរគុណ